ការតស៊ូការព្យាយាមការលះបង់កម្លាំងកាយកម្លាំងចិត្តនិងជីវិតដើម្បីបុព្វហេតុជាតិគឺជាកាតព្វកិច្ចរបស់កងទ័ពខ្មែរអ្នកស្នេហាជាតិខ្មែរមិនចោលគ្នាខ្មែរស្រឡាញ់គ្នាខ្មែរចេះជួយគ្នាពេលមានទុក្ខលំបាកហើយខ្មែរចេះអត់ឱនឲ្យគ្នាទៅវិញទៅមកព្រោះតែមានឈាមជ័រជាកូនខ្មែរអ្នកស្នេហាជាតិទើបធ្វើឲ្យបរិសម្នាក់នេះហ៊ានពុះពៀគ្រប់ឧបសគ្គលះបង់គ្រប់បែបយ៉ាងដើម្បីជាតិមាតុភូមិស្មោះស្ម័គ្របម្រើជាតិសាសនាព្រះមហាក្សត្រដោយឥតងាករេបរិសម្នាក់នេះធ្លាប់ត្រូវបានគេលាបពណ៌និងទម្លាក់កំហុសដាក់ជាច្រើនលើកច្រើនសារប៉ុន្តែគាត់នៅតែមិនរាថយស្របពេលដែលអ្នកនយោបាយគិតតែពីសាច់ទឹកនិងទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកដែលធ្វើឲ្យប្រជាជននៅតាមមូលដ្ឋានរងទុក្ខវេទនាដោយសារតែភាពខ្វះខាតសឹងតែរកអង្គច្រកឆ្នាំពុំបាននោះបុរសម្នាក់នេះប្រឹងប្រែងអំពាវនាវឲ្យខ្មែរចេះស្រឡាញ់គ្នារួបរួមគ្នាដើម្បីកុំឲ្យអ្នកមានអំណាចធ្វើបាបប្រជាជនស្លូតត្រង់បានម្ដងហើយម្ដងទៀតព្រោះប្រជាជនមិនមែនជាទាសករដើម្បីចិញ្ចឹមក្រពះអ្នកមានអំណាចទាំងអស់នោះទេពួកគាត់ត្រូវការជួបជុំគ្រួសារការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំប្រទេសនិងមានជីវភាពសមស្របស្មើនឹងប្រជាជននៅឯប្រទេសជិតខាងដែរហើយបុរសម្នាក់នោះគឺលោកញឹកមុនឆៃយើងប្រឈមបញ្ហាអ្វីដែលប្រជាពលរដ្ឋយើងប្រឈមនៅតែមិនទាន់អាចទៅដោះស្រាយបានអញ្ចឹងបញ្ហាទាំងអស់នេះទាមទារឲ្យខ្មែរយើងរួបរមសាមគ្គីគ្នាស្រឡាញ់គ្នាធ្វើការជាមួយគ្នាហើយយើងប្រកួតប្រជែងគ្នាក្នុងការអភិវឌ្ឍប្រទេសយើងមានប្រកួតប្រជែងគ្នាដោយដណ្ដើមអំណាចដោយស្អីលោកប្រកែកគ្នាអីទេទើបតែខ្មែរយើងចេះរួបរមសាមគ្គីគ្នាធ្វើការជាមួយគ្នាបានបើយើងនៅតែមិនធ្វើការជាមួយគ្នាបានទេការអនុវត្តការងារក្នុងឃុំសង្កាត់ខ្ញុំជឿថាពិបាកឧទាហរណ៍តែគណៈបកមួយគាត់ជាមេឃុំគណៈបកមួយគាត់នៅពីលើមេឃុំអញ្ចឹងបើយើងអត់ធ្វើការជាមួយគ្នាទេខាងនេះអ្នកធ្វើក៏នៅនេះជំទាស់កណ្ដោះធ្វើកណ្ដោះជំទាស់នៅតែមិនជោគជ័យបើទៅក៏ទៅដល់យឺតដែរអញ្ចឹងបញ្ហាគឺនៅត្រង់ថាយើងរួមរងសាមគ្គីគ្នាខ្មែរយើងធ្វើការជាមួយគ្នាបាទយើងការជាមួយគ្នានឹងបានទៅឈានទៅដោះស្រាយបញ្ហាអ្វីដែលប្រទេសជាតិប្រឈមបញ្ហាអ្វីដែលប្រជាជនយើងកំពុងប្រឈមយ៉ាងច្រើនបច្ចុប្បន្ននេះ